តែដួលដែលគូសន្លប់នៅក្នុងទឹកទី4យ៉ាងសូមគោរពអញ្ជើញតាមដានទស្សនាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់លក្ខណៈសន្សំបន្ទុរបស់ស្រាបៀបភ្នំពេញទឹកទី1មង្គលក្រហមខុនសីហានិងមង្គលខៀវទឹមសុជាតិតាក់ឆ្វេងសុជាតិវត្តមកជើងស្ដាំខុសហត់តែជួយកាប់ពីខាងក្រៅមួយអាយយបាត់មកតំហឹងនេះធ្វើឲ្យមាត់របស់បង្គោលក្រហមខុនសីហាភ្ញោចមាត់ថាឲ្យឈឺផោះគេមែនចាក់ឆ្វេងវាយស្ដាំមួយទៀតកំពូលអ្នកទាំងពីរគឺស្មើគ្នាតែម្ដងម៉ាត់1ម៉ែត្រ60ដូចគ្នាអត់ធាក់ស្ដាំចាប់ជើងជាប់ដៃផងជើងផងបោះទៅតែមិនត្រូវទេអធាក់ស្ដាំភាសាទៀតរបស់ទឹមសុជាតិបាទតែបើយើងនិយាយពីអាយុវិញបង្គោលខៀវទឹមសុជាតិអាយុបងបាទបងខុនសីហា4ឆ្នាំវត្តមកជើងស្ដាំអធាក់ស្ដាំវាយស្ដាំបាទបុកតាមក្រោយតែត្រូវឃុំមិនតាន់ទំលាយឃុំរបស់ខុនសីហាបានទេលោកឆ្វេងមកខាងក្រោមទឹកទី1កម្លាំងនៅខ្លាំងអញ្ចឹងការតាំងឃុំក៏មិនតាន់ជាចុះខ្សោយប្រហែលដែរធាក់មួយទៀតថយបន្តិចហក់ធាក់សងវត្តមកជើងស្ដាំទាត់ត្រូវពីខាងក្រោយចូលទាត់ឆ្វេងបាត់ពីខាងក្រោមចូលវាយស្ដាំពីដៃរបស់ទឹមសុជាតិធាក់ស្ដាំសងស្ដាំផងជើងផងរបស់សុជាតិបាទខុនសីហាដល់ពេលចូលវាយគេអត់ត្រូវចង់លេះឡាស់ខ្លួនឯងធាក់ឆ្វេងតែពេលវេលានៅច្រើនទឹកទៀតបាទអាទឹកទី1ធ្វើបំបាយទឹកទី2ទឹកទី3ទឹកទី4គឺនៅច្រើនដើម្បីឲ្យអ្នកទាំងពីរធ្វើការប្រកួតគ្នាបាត់ខាងក្រោមខំទីហាហក់ទាត់ស្ដាំចាប់ជើងទាត់ទាត់បាត់បោះមកជើងស្ដាំសងវិញវត្តស្ដាំសងតែថយផុតចូលទល់ដាំម្ដាយរងឃុំបានល្អមែនតើខុនសីហាទាត់មកជើងនេះទៀតខ្លួនឯងសុជាតិបាទតែរៀងប៉ះតឡោងបន្តិចមិញលោកអញ្ញាកដាកំពុងតែសារ៉េសារ៉ងឲ្យត្រូវកលាក់វិញតាក់ឆ្វេងចាប់ទាញកកមកឡើងជង្គង់ណែទាញឲ្យដួលប៊ីសទាំងដួលទាំងលោកអញ្ញាកដាទៀតតាក់ឆ្វេងមកសាទៀតចាប់ពីខាងក្រៅមិនได้ស្ដាំទាត់មកជើងស្ដាំទៀត